កសាអែតឹងឈូវាសនាខ្ញុំអើយយំសោកអត់សប្បាយចិនដាមមងទឹងឈូហូគួនគួចយ៉ាងទូក្ដោងដូចជារូបបងរងទឹងនេត្រាខ្ញុំសូមផ្ដែផ្ដាំតាមទឹងរលកសូមអ្នកនាំយកពីពេញស្នេហាទៅប្រាំដល់ស្រីដោយក្ដីមេត្តាថាខ្ញុំនេះណាអភ័ព្វក៏លងបើអូនឃ្លាតប្រាណបានទៅគេហើយអូនអើយសូមអូនកុំបំភ្លេចមកនឹងរៀមផងនោះឡងរទេបើអូនឃ្លាតប្រាណបានទៅគេហើយអូនអើយសូមអូនកុំបំភ្លេចមកនឹងរៀមផងនោះឡងត្រួយហាងរទេឆ្នាំពីរឆ្នាំក៏ឡងផុតទៅរៀមចាំមើលផ្លូវតបតសំដីពុំឃើញដំណឹងរៀមស្ទើនឹងខ្សាយពុំគួស្រីថ្លៃដាញ់ក្ដីមេត្តាអាសូទូកដោងលិចបាត់ទៅហើយដោយស្រងត្រានត្រាយមិនឆ្លើយវាចាជីវិនជាតិនេះរស់គ្មានក្លឹមសាស្គាល់តែទុំខាចិនដាមួមោ